កម្មវិធីប្រដាល់អធិរាជគុណខ្មែររបស់ ISI PEP ISI PAM បានលើកយកប្រវត្តិសត្វមករយកមករចនាយ៉ាងស្រស់ស្អាតប្រវត្តិសត្វមករជាសត្វមានអំណាចលេបនាគគ្រុឌនិងទេពនិករទាំងឡាយនៅលើផែនដីសត្វមករនៅក្នុងភាសាពុគ្គនីនិងភាសាសំស្ក្រឹតគឺជាសត្វក្រពើឬសត្វនាគដែលមាននិទាននៅក្នុងគម្ពីរវេទនៃវេទកថារបស់ព្រហ្មញ្ញសាសនាលក្ខណៈទូទៅរបស់សត្វនេះមានក្បាលនិងដងខ្លួនជាសត្វនាគត្រចៀកជ្រូកធ្មេញក្រពើប្រមោយដំរីភ្នែកស្វាស្រកាត្រីជើងរាជសីកន្ទុយក្ងោកជាយានជំនិះព្រះនាងគង្គានិងព្រះភិរុនសត្វមករជាសត្វដែលមានឥទ្ធិពលដ៏មហិមាជាសត្វកាចសាហាវបានចាប់កំណត់ឡើងដោយព្រះកេសាមួយសរសៃនៃព្រះនាងគង្គាដែលរំសាយធ្លាក់ចុះមកផែនដីសូមបីអេសូអេសីក៏ខ្លបខ្លាចអំណាចដេជះហើយខ្លាំងជាងអ្វីៗក្នុងលោកវាលួចលបលេបរាល់សពសត្វអ្វីៗមិនថាគ្រុឌនាគនិងសត្វទាំងពួងបូករួមពពួកទេពនិករទាំងឡាយណាដែលជួបប្រទះដោយគ្មានទេវៈណាអាចបង្ក្រាបរទ្ធានុភាពសត្វបកនេះបានរួមទាំងព្រះសិវៈផងក្នុងចម្បាំងរវាងព្រះសិវៈនិងសត្វមករនេះក្នុងដំណាលថាបានអូសបន្លាយជាច្រើនកាប់មិនចាញ់មិនឈ្នះទើបមានអន្តរាគមពីព្រះនាងគង្គាជាម្ចាស់នៃដើមកំណើតសត្វមករនេះដោយនៅក្នុងសង្គ្រាមនោះព្រះនាងបានបង្អាប់ឲ្យព្រះសិវៈលើកទ្រង់ដាក់លើព្រះហត្ថរួចឲ្យគង់លើមករដោយអំណាចដេជះព្រះនាងដែលបានបង្កើតសត្វមករនេះឡើងក៏ធ្វើឲ្យសត្វមករទ្រនៅទម្ងន់ដ៏ធ្ងន់មហិមាមិនបានក៏ខ្ជាក់សត្វទាំងឡាយទាំងពួងដែលខ្លួនបានលេបចេញមកនីដល់អាកាសនោះហងដូច្នេះហើយទើបយើងឃើញវត្តមានមករនៅក្នុងចម្លាក់សិល្បៈបុរាណខ្មែរសម័យមុនអង្គរនិងក្រោយអង្គររហូតមកសម័យបច្ចុប្បន្នក៏នៅតែមានវត្តមាននេះផងដែរ